័យអប់រំវិញម្ដងគឺយើងឃើញថាវេទិកាជាស្ដីពីការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី3នឹងត្រូវប្រកធ្វើឡើងនៅខែកក្កដានៅក្នុងរាជធានីភ្នំពេញខាងមុខនេះឯកឧត្តមឡៅហ៊ីមអគ្គនាយកនៃអគ្គនាយកដ្ឋានអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានមានប្រសាសន៍ប្រាប់ក្រុមអ្នកយកព័ត៌មានថាវេទិកាជាស្ដីពីការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនេះគឺបង្កើតឡើងដើម្បីផ្សព្វផ្សាយអំពីសារៈសំខាន់នៃវិស័យអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៅកម្ពុជាបច្ចុប្បន្ននិងទៅអនាគតនៅមានការណែនាំអំពីមុខជំនាញបច្ចេកទេសដែលគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសបានកំពុងធ្វើការបណ្ដុះបណ្ដាលទៅដល់សិស្សានុសិស្សនិងក៏មានការតាំងបង្ហាញនៅស្នាដៃសិស្សនិស្សិតនៅតាមគ្រឹះស្ថាននានាដែលផលិតបាននៅពេលកន្លងមកអាយដំបញ្ជាក់ថាតាមរយៈវេទិកានេះវានឹងផ្ដល់ឲ្យសិស្សានុសិស្សដែលបានចូលរួមអាចទទួលបាននូវព័ត៌មាននិងសារៈសំខាន់ពីវិស័យបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈព្រមទាំងទទួលបានព័ត៌មានស្ដីពីអាហារូបករណ៍និងព័ត៌មានពីតម្រូវការទីផ្សារការងារដែលកំពុងតែត្រូវការច្រើនចំពោះអ្នកបច្ចេកទេសសូមបញ្ជាក់ថាវេទិកាជាតិស្ដីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈលើកទី3នេះនឹងមានការចូលរួមពីសំណាក់គ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈសាធារណៈចំនួន39គ្រឹះស្ថានហើយគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈឯកជនសមាគមអង្គការជាតិនិងអន្តរជាតិចំនួន60ក្រុមហ៊ុនសហគ្រាសឯកជនដែលកំពុងប្រើប្រាស់នៅអ្នកជំនាញបច្ចេកទេសចំនួន85ក្រុមហ៊ុននិងក្រសួងស្ថាប័នពាក់ព័ន្ធនានាចំនួន20ទៀតផងដែរហើយវេទិកានេះនឹងធ្វើឡើងនៅថ្ងៃទី3ខែកក្កដាខាងមុខនេះចា៎អរគុណហើយយើងបញ្ចប់រឿងនេះពាក់ព័ន្ធទៅនឹងរឿងបណ្ដុំដាវិជ្ជាជីវៈនេះដែរចានៅឯខេត្តពោធិ៍សាត់ឯណោះចា៎